ទឹកស៊ុបដាក់តែប្រហិតសាច់គោចេញមកគឺថាក៏មានជាតិដែរដែលយើងយកមកញ៉ាំជាមួយនឹងកាទៀវបែបចេះទៀតគឺថាជាតិញាក់ណាស់ហើយអត់មានសាច់ទេបងប្អូនហើយក៏មានបន្លែដែរគឺខ្ញុំឆ្នៃបរយចង់បានម្ទេសឆាខ្ទឹមសម្ទេសឆាសាច់បាគាអាចឆាជួបពេកបានសម្រាប់ថ្ងៃនេះដែរខ្ញុំមានប្រហិតសាច់គោហើយជាមួយសណ្តែកបដោះក៏ដូចជាលឹកជីលឹកខ្ទឹមក្រូចឆ្មាហើយកាទៀវគឺខ្ញុំយកកាទៀវកញ្ចប់អញ្ចេះណាអាកាទៀវគូតភ្នំពេញបងប្អូនហើយនេះខ្ញុំមកស្រោះជាមួយនឹងសណ្តែកបដោះសិនមុននឹងខ្ញុំទៅធ្វើទឹកស៊ុបគឺងាយបែបលឿនណាបែបតន់ហន់ចង់ញ៉ាំកាទៀវបែបអញ្ចេះណាហើយបន្តមកទៀតទៅខ្ញុំស្រោះជាមួយនឹងសាច់កាទៀវសម្រាប់គ្រឿងក្រៅរបស់វាក៏ខ្ញុំអត់ចោលដែរបងប្អូនគឺខ្ញុំទុកមួយដុល្លារសិនមកទៀតខ្ញុំដាក់ដាំទឹកចោលខ្ញុំបលីគ្រឿងហើយគ្រឿងហ្នឹងគឺមានជីមានជាមួយនឹងម្ទេសឆាសាច់បាគាក៏ដូចជាម្រេចហើយជ្រក់ខ្ទឹមជ្រក់ម្ទេសស្លឹកខ្ទឹមនៅក្នុងកញ្ចប់កាទៀវក៏ដូចជាខ្ទឹមបំពងនៅក្នុងកញ្ចប់កាទៀវគឺខ្ញុំដាក់ចូលទៅទាំងអស់ហើយបន្ថែមជាមួយនឹងទឹកម្ទេសផងដែររីឯទឹកស៊ុបវិញនៅពេលដែលទឹកពុះខ្ញុំក៏ដាក់ប្រហិតចូលប្រហិតសាច់គោចូលខ្ញុំបន្ថែមជាមួយនឹងអំបិលកែតែអំបិលកាទៀវដាក់ចូលក៏ដូចជាទឹកត្រីបន្តិចហើយស្ករក៏ខ្ញុំបានប្រើដែរដោយសារតែទឹកម្ទេសហ្នឹងវាមានជាតិផ្អែមហើយណាមួយម្ទេសឆាសាច់បាគារបស់ខ្ញុំក៏មានជាតិផ្អែមជាតិអីនៅក្នុងហ្នឹងណាអញ្ចឹងខ្ញុំអត់តាន់ប្រើស្ករទេហើយខ្ញុំបន្ថែមជាមួយនឹងក្រូចឆ្មាទៀតមកគឺថាជាតិទៀតហើយនៅក្នុងផ្ទះបាយរបស់ខ្ញុំមានតាំងពីខ្ទឹមជ្រក់ម្ទេសហើយជាមួយម្ទេសឆាមានសពគ្រប់អស់ហើយចាំការទៀតមានតែឆ្នៃធ្វើបែបកាទៀវសាច់ប្រហិតចឹងមកកាទៀវប្រហិតសាច់គោចឹងមកមានអីជាតិដែលតែបងប្អូនតាឃ្លានហើយជាតិញាក់ដែលតាអូយហើយជួយនឹងមកតែយ៉ាងមកតែសាច់ទៀវនេះទៅផាត់ដាក់ចំនេះមកដាក់គក់មក